បាទជម្រាបសួរបងប្អូនមិញមិញអង្គុយធ្វើការហ្នឹងនេះក្របពីចង្គមស្វាមកចង្គមមាន4ប៉ុន្មានណាតែអត់ធ្លុះអាវនេះសាក់ស្អីរស់ក្របអត់បានធ្វើអីវាផងយើងអង្គុយនៅមុខប្រាសាទបាពួនសុកសុកវាដោយសារតែបងប្អូនយើងអ្នកថតស្វាមួយចំនួនហ្នឹងគាត់ទម្លាប់បោះចំណីបោះអីចឹងទៅហើយវាយគ្នាថតដល់ពេលចឹងទៅភ្ញៀវទេសចរជាតិអន្តរជាតិមកអង្គុយអាស្វាហ្នឹងវាមកចិត្តមកក្បែរមកគៀកកេះគូកេះគូរបស់របរអីចឹងទៅយើងកវាដៃអីចឹងទៅមុនហ្នឹងឃើញភ្ញៀវអន្តរជាតិចឹងដែរគាត់កវាដៃទៅអានោះខំក្រឹបហើយខ្ញុំអត់ដឹងអីផងគុយរបៀបកំសាន្តវាមកខំពីក្រោយក្រប់នេះមកឈាមលហាមទៅត្រោតឆ្នាំលៀបចាំបានសំដងពោបងប្អូនយើងមួយចំនួនប្រយ័ត្នប្រយែងផ្សារបាយ័នផ្សារអង្គរធំសម្បូរស្វាជាពិសេសនៅម្ដុំបាពួនអញ្ចឹងបងប្អូនធ្វើដំណើរមកកំសាន្តអង្គុយក្តីឈរក្តីកាន់នំចំណីត្រីសាច់ស្ពាយកាបូបអីហ្នឹងត្រូវប្រយ័ត្នប្រយែងឲ្យបានម៉ត់ចត់មែនទែនបើមិនចឹងទេអាសាបងលើហើយខាតប្រយោជន៍លើហើយហើយកុំឲ្យស្វាខំនេះដូចខ្ញុំនេះលិចមួយចង្គមទៅជូតឈាមអស់ទាំងត្រូវទៅចាក់ថ្នាំអូខេបងប្អូនមកខាតពេលឥឡូវខ្ញុំសុំនាំបងប្អូនមកទស្សនានៅណាបាទបងប្អូននេះគឺដើមឈើពកវាខ្ញុំអត់ស្គាល់ថាជាដើមអីទេខាងនោះព្រះអង្គព្រះពុទ្ធរូបមួយព្រះអង្គធំហើយទៅមុខនោះទៀតគឺប្រាសាទបាយ័នណាអញ្ចឹងខ្ញុំចង់ណែនាំបងប្អូនបន្តិចឲ្យបងប្អូនបានជ្រាបបន្តិចទន្ទឹមនឹងនេះខ្ញុំប្រាប់យករូបភាពតែមួយប្លង់ហ្នឹងទេបើស្អីចាស់ចាស់បរិបារានយើងពីមុនធ្លាប់និយាយថាដើមឈើណាក៏ដោយសត្វតែមានម្ចាស់ទឹកម្ចាស់ដីព្រៃព្រឹក្សាលតាវរដែលបីបាច់ថែរក្សាជាពិសេសដើមឈើដែលមានពោសត្វតែមានលោកអ្នកនៅចាំបីបាច់ថែរក្សាឬក៏អភិរក្សនៅលើដើមឈើធំៗនោះ
ជាពិសេសពួកហ្នឹងដែរបងប្អូនយើងលោកពុកអ្នកម្ដាយធ្លាប់និទានប្រាប់ហើយគេងនៅនឹងមុខព្រះពុទ្ធរូបព្រះបច្ចេកពុទ្ធយ៉ាងម៉េចយកសពល្អម៉េចយកសពមិនល្អម៉េចតែបើគេងនៅក្រោមដើមឈើពួក 100% គឺមិនដែលយកសពល្អទេព្រោះជាទីកន្លែងដែលគេកាន់ទីកន្លែងដែលមានបុណ្យបារមីរបស់អ្នកដែលថែរក្សាព្រឹកព្រៃឬក៏ដើមឈើភ្នំក្រំថ្មទីកន្លែងជាដែនកម្មសិទ្ធិរបស់ពួកគាត់ចឹងទៅអញ្ចឹងស្ដែងដូចនេះគឺនៅដើមអីបងប្អូនខ្ញុំមិនបកែខាងដើមឈើប៉ុន្តែដឹងថាមានពួកធំណាហើយដើមឈើនេះក៏មិនតូចដែរបងប្អូនធំណាស់ខាងនោះព្រះអង្គព្រះពុទ្ធរូបសំឡេងរីយំកោរពងបានព្រៃប្រក្សាលតាវោក្នុងបរិវេណប្រាសាទបាពួនThank you.
I
Thank you.
ហើយ